ទស្សនិកជនជាទីមេត្រីសម្ដេចឌីជូហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានផ្ដល់អនុសាសន៍ចំនួន2ចំណុចដើម្បីជំរុញឲ្យទំនាក់ទំនងរវាងកម្ពុជានិងគុយបេសកាន់តែមានភាពល្អប្រសើរឡើងដោយនៅក្នុងនោះសម្ដេចឌីជូហ៊ុនសែនបានលើកជាយោបល់ថាកម្ពុជាអាចជួយដល់គុយបានៅក្នុងការផលិតស្រូវដើម្បីឲ្យគុយបាកាត់បន្ថយការនាំចូលស្បៀងអាហារពីក្រៅប្រទេសខណៈឯគុយបាវិញនោះគឺអាចជួយកម្ពុជានៅក្នុងវិស័យសុខាភិបាលបានសម្ដេចឌីជូហ៊ុនសែនប្រធានប្រសិទ្ធិនៃកម្ពុជានៅថ្ងៃទី5ខែមិថុនាឆ្នាំ2024បានផ្ដល់អនុសាសន៍សំខាន់ចំនួន2ចំណុចដើម្បីឲ្យកម្ពុជានិងគុយបាអាចទាញយកផលប្រយោជន៍ពីគ្នាទៅវិញទៅមកលើកិច្ចសហប្រតិបត្តិការទ្វេភាគីសម្ដេចបានបញ្ជាក់ថាវិស័យកសិកម្មជាពិសេសការផលិតស្រូវកម្ពុជាមានបទពិសោធន៍ក្នុងការផលិតស្រូវដោយប្រើរយៈពេលខ្លីប្រើទឹកតិចដែលអាចជួយដល់គុយបាជំនះនៅការលំបាកក្នុងពេលដែលប្រទេសគុយបាកំពុងតែទទួលរងនៅការហុំព័ទ្ធគុយបាអាចយកបច្ចេកទេសផលិតស្រូវកម្ពុជាដើម្បីយកទៅអនុវត្តជាក់ស្ដែងនៅប្រទេសគុយបាពីព្រោះថាសប្ដងនេះគុយបាកំពុងតែមានបញ្ហាខ្វះខាតស្បៀងដែលជាបញ្ហាសំខាន់ត្រូវយកចិត្តទុកដាក់នៅក្នុងការដោះស្រាយពាក់ព័ន្ធទៅនឹងវិស័យវិជ្ជាសាស្ត្រវិញសម្ដេចតេជោក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលគុយបាដែលបានផ្ដល់នូវការគាំទ្រនិងជួយដល់កម្ពុជានៅក្នុងពេលដ៏លំបាកជាពិសេសគឺនៅពេលដែលកម្ពុជាទើបតែរួចផុតពីរបបប៉ុលពតកម្ពុជាបានបញ្ជូននិស្សិតជាច្រើនទៅសិក្សានៅប្រទេសគុយបាដោយគុយបាមានបច្ចេកវិទ្យាវិទ្យាសាស្ត្រសិក្សានិងផលិតវ៉ាក់សាំងដូច្នេះសម្ដេចតេជោបានផ្ដល់នូវអនុសាសន៍ឲ្យលោកស្រីអាយការជទូតបន្តធ្វើការជាមួយនឹងក្រសួងសុខាភិបាលកម្ពុជាការផ្ដល់អនុសាសន៍របស់សម្ដេចតេជោហ៊ុនសែនបែបនេះធ្វើឡើងក្នុងឱកាសដែលសម្ដេចបានអនុញ្ញាតឲ្យលោកស្រីមីលេណាការីដាតសាឌីវ៉ាពេត្រាអាយការជទូតសាធារណរដ្ឋគុយបាប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានប្រសិទ្ធិរាជធានីភ្នំពេញក្នុងជំនួបនោះលោកស្រីអាយការជទូតបានថ្លែងនៅការអបអរសាទរជូនចំពោះសម្ដេចតេជោដែលត្រូវបានតែងតាំងជាប្រធានព្រឹទ្ធសភាហើយក៏បានពំនាំនៅការផ្ដំផ្ញើសួរសុខទុក្ខពីសំណាក់ប្រធានាធិបតីប្រធានសភានិងនាយករដ្ឋមន្ត្រីគុយបាជូនចំពោះសម្ដេចតេជោផងដែរលោកស្រីអាយការជទូតបានថ្លែងពីការស្ងប់ស្ងាយនិងការកោតសរសើរចំពោះកម្ពុជាដែលទទួលបានជោគជ័យនៅក្នុងបញ្ហាសន្តិសុខស្បៀងនិងមានការអភិវឌ្ឍកម្រិតខ្ពស់ហើយប្រទេសគុយបាក៏ចង់រៀនសូត្រពីកម្ពុជាផងដែរលោកស្រីបានចាត់ទុកថាសារៈសំខាន់នៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺគម្រោងផលិតស្រូវដែលបានចាប់ផ្ដើមដោយគណៈប្រតិភូកម្ពុជាបានធ្វើដំណើរទៅដល់ទីក្រុងហាឡាវ៉ានៃប្រទេសគុយបាហើយអនុរដ្ឋមន្ត្រីកសិកម្មរបស់គុយបាក៏បានមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីជំរុញវិស័យផលិតស្រូវនៅក្នុងប្រទេសគុយបាផងដែរតកតងទៅនឹងវិស័យសុខាភិបាលលោកស្រីបានបញ្ជាក់ថាគុយបាមានបច្ចេកវិទ្យាផ្នែកសុខាភិបាលនិងមានគោលបំណងចែករំលែកដល់កម្ពុជាប្រទេសយើងទាំងពីរគួរតែមានអនុស្សរណៈយោគយល់គ្នាទៅលើវិស័យសុខាភិបាលនិងវិស័យផ្សេងទៀតដូចជាវប្បធម៌ជាដើមលោកស្រីក៏មានបំណងនឹងធ្វើការជាមួយនឹងរដ្ឋមន្ត្រីពាក់ព័ន្ធនានារបស់កម្ពុជាដើម្បីសិក្សាពីអ្វីដែលអាចធ្វើបានបន្ថែមទៀតដែលជាសក្តានុពលរបស់ប្រទេសទាំងពីរលោកស្រីអាយការជទូតក៏បានរៀបរាប់ផងដែរអំពីការលំបាករបស់គុយបានៅពេលបច្ចុប្បន្នដែលមានការហុំព័ទ្ធទាំងផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលធ្វើឲ្យមាននូវការលំបាកនៅក្នុងការនាំចូលស្បៀងលោកស្រីបានថ្លែងអំណរគុណចំពោះកម្ពុជាដែលតែងតែបោះឆ្នោតគាំទ្រឲ្យមានការដកទណ្ឌកម្មចេញពីប្រទេសគុយបានៅមហាសន្និបាតអង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំជ
ាការឆ្លើយតបសម្តេចតេជោប្រធានប្រសិទ្ធិបានថ្លែងអំណរគុណចំពោះលោកស្រីអេអាការ៉ូជទូតដែលបានពំនាំនៅការផ្ដំផ្ញើសុខសុខទុក្ខនិងការជូនពរពីប្រធានាធិបតីប្រធានសភានិងនាយករដ្ឋមន្ត្រីគុយបាជូនចំពោះសម្តេចតេជោសម្តេចតេជោបានរំលឹកថាប្រទេសយើងតាំងពីមានទំនាក់ទំនងយូរអង្វែងចាប់តាំងពីបានឯករាជ្យមករៀងរៀងខ្លួនមកនៅឆ្នាំ1979សាធារណរដ្ឋគុយបាបានទទួលស្គាល់សាធារណរដ្ឋប្រជាមានិតកម្ពុជាហើយបានផ្ដល់នូវជំនួយនិងការជួយដោះស្រាយបញ្ហាផ្សេងៗនៅលើឆាកអន្តរជាតិទៀតផងក្នុងឱកាសនោះដែរសម្តេចតេជោបានរំលឹកពីអនុស្សាវរីយ៍ដែលមានការជ្រោមជ្រែងជួយពីសំណាក់ប្រធានាធិបតី Fidel Castro នៅក្នុងការធ្វើឲ្យអសនៈរបស់កម្ពុជានៅក្នុងចលនាមិនចូលបកសម្ព័ន្ធនៅទំនេរខណៈពេលនោះខ្មែរក្រហមកាន់កាប់អសនៈកម្ពុជានៅអង្គការសហប្រជាជាតិសម្តេចតេជោបានរំលឹកអនុស្សាវរីយ៍នៅក្នុងដំណើរទស្សនកិច្ចទៅសាធារណរដ្ឋគុយបាពិសេសទស្សនកិច្ចនៅឆ្នាំ1999ឆ្នាំ2000និងឆ្នាំ2022កន្លងមកនេះដែលសម្តេចតេជោបានធ្វើការចរចានិងពិភាក្សាយ៉ាងល្អិតល្អន់ស្ដីពីការជំរុញទំនាក់ទំនងទ្វេភាគីនិងសភាពការផ្លាស់ប្ដូរនៅលើសកលលោកជាមួយថ្នាក់ដឹកនាំកម្ពុជារបស់សាធារណរដ្ឋគុយបាតាក់ទងទៅនឹងទំនាក់ទំនងទ្វេភាគីសម្តេចតេជោបានរំលឹកថាយើងមានកិច្ចព្រមព្រៀងនិងអនុស្សរណៈជាច្រើនសម្រាប់កិច្ចសហការរបស់យើងយើងត្រូវជំរុញអនុវត្តរាល់កិច្ចព្រមព្រៀងនិងអនុស្សរណៈដែលមានស្រាប់និងស្វែងរកអ្វីដែលអាចធ្វើបានបន្ថែមទៀតដោយសារប្រទេសយើងតាំងពីមានសក្តានុពលយ៉ាងច្រើនលោកស្រីអេអាការ៉ូជទូតបានសម្ដែងនូវសេចក្តីរីករាយដែលបានស្ដាប់នៅអនុស្សាវរីយ៍របស់សម្ដេចតេជោនៅសាធារណរដ្ឋគុយបាកន្លងមកដែលពេលនោះសម្ដេចតេជោបានពិភាក្សាជាមួយនឹងអគ្គបញ្ជាការគុយបាជុំវិញនឹងការការពារប្រទេសរបស់សាធារណរដ្ឋគុយបាដែលបានខិតខំតស៊ូដើម្បីសង្គមសមភាពនិងយុត្តិធម៌ហើយលោកស្រីក៏បានចាត់ទុកថាមិត្តភាពរវាងកម្ពុជានិងគុយបាគឺស្ថិតនៅលើការកសាងជាតិនិងសន្តិសុខដោយប្រទេសទាំងពីរក៏ជាសមាជិកមិនចូលបកសម្ព័ន្ធដូចគ្នាលោកស្រីអេអាការ៉ូជទូតបានគោរពជូនពរសម្តេចតេជោប្រធានប្រសិទ្ធិសូមទទួលបាននូវសុខភាពល្អអាយុវែងដើម្បីស្ថិរភាពសន្តិសុខនិងសន្តិភាពយូរអង្វែងរបស់កម្ពុជានិងបានអរគុណសម្តេចតេជោដែលបានចាត់ទុកសាធារណរដ្ឋគុយបាជាបងប្អូនសម្តេចតេជោប្រធានប្រសិទ្ធិបានស្នើឲ្យលោកស្រីអេអាការ៉ូជទូតសាធារណរដ្ឋគុយបាធ្វើការពំនាំនៅការផ្ដំផ្ញើសួរសុខទុក្ខនិងពរជ័យជូនចំពោះប្រធានាធិបតីនាយករដ្ឋមន្ត្រីនិងប្រធានសភាសាធារណរដ្ឋគុយបាផងដែរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា